Channel YouTube Admin Standard Facebook page Admin Standard Admin Standard ជាងខ្ញុំមានជាអធិបតីព័ត៌មានថ្មីក្តៅក្តៅដែលតាក់ទងទៅនឹងប្រធានាធិបតីរបស់ប្រទេសវៀតណាម Ban lực lang than ở Campuchia, Khmer Sa Hạ Cung Na, Chu Ca Lùm Ba, Chiang Sa Hạ Cung ở Việt Nam lai. Khẩn nông rạch dạp bêl nây đầm na, tu sản ạ kịch nè Campuchia, cư nè thang ngay tìm mập hay mùi khai, bàn nè thang ngay tìm mập hay pi khai thân ú, chân nàm pi pon mập hay mùi lộn nè nghiên xuân phọc. Bà thiết đi thập ở đây, nâng kia bà mốc rọt Việt Nam, bàn chlít chô chụp. Mình trai Việt Nam đầm nàng bên nè chả căm, Việt Nam, nâng đầm nàng Sa Hạ Cung chân chết Việt Nam, នៅឯស្ថានទូតវៀតណាមប្រចាំកម្ពុជាដើម្បីចង់ដឹងពីស្ថានភាពរបស់ពួកគេក្នុងប្រទេសកម្ពុជានៅកម្ពុជាគ្មានសហគមន៍ណាដែលជួបការលំបាកច្រើនដោយសហគមន៍វៀតណាមបាទជនជាតិវៀតណាមភាគតិចនោះទេការជួបលំបាកបាទច្រើនជាងគេគឺដោយសារពួកគេមានស្ថានភាពមិនច្បាស់លាស់អំពីភាពស្របច្បាប់ហើយភាគច្រើនក្នុងចំណោមពួកគេ មិនមានឯកសារសម្គាល់ខ្លួនដូចជាអត្តសញ្ញាណប័ណ្ណឬលិខិតឆ្លងដែនជាដើមនេះជាសម្ដីរបស់លោកនឹងញៀនស៊ុនហ្វុកទៅកាន់មន្ត្រីបាទទូតរបស់វៀតណាមតំណាងពាណិជ្ជកម្មវៀតណាមនិងតំណាងសហគមន៍វៀតណាមនៅកម្ពុជាដែលត្រូវបានដកស្រង់យកទៅចុះផ្សាយដោយសារព័ត៌មានរបស់វៀតណាមឈ្មោះថា VNExpress នៅថ្ងៃទី22ខែធ្នូឆ្នាំ2021បាទតាមសារព័ត៌មាន VNExpress.dial មេដឹកនាំកម្ពុជារបស់ប្រទេសវៀតណាមរូបនេះបានសន្យាថានឹងប្រឹងប្រែងជួយប្រជាជនខ្លួនដែលមិនទាន់ទទួលបានភាពស្របច្បាប់អាចឆាប់ទទួលបានភាពស្របច្បាប់នៅកម្ពុជាលោកសឹមជីប្រធានសមាគមខ្មែរវៀតណាមនៅកម្ពុជានិយាយចំពោះមុខលោកប្រធាននាយកដ្ឋបតីនិងងៀនស៊ុនហ្វុកថាបច្ចុប្បន្នសហគមន៍ជនជាតិវៀតណាមកំពុងប្រឈមនឹងការលំបាកដ៏ច្រើន ដែលមិនធ្លាប់មានដោយសារវិធានការរបស់រដ្ឋាភិបាលកម្ពុជាក្នុងការផ្លាស់ប្តូរទីលំនៅរបស់ពួកគេដោយក្នុងពាក់កណ្ដាលឆ្នាំ2021បាទរដ្ឋបាលរាជធានីភ្នំពេញបានចេញវិធានការតម្រូវឲ្យអ្នកដែលមានផ្ទះលើផ្ទៃទឹកទន្លេនិងប្រកបបារបរនេសាទលើផ្ទៃទន្លេក្នុងភូមិសាស្ត្ររាជធានីភ្នំពេញរុះរើចេញទៅរស់នៅលើគោករឺកន្លែងណាផ្សេង ហេតុផលរបស់បារតបាលរាជធានីភ្នំពេញគឺដើម្បីស្ដារបរិស្ថានតាមទន្លេក្នុងភូមិសាស្ត្ររាជធានីភ្នំពេញឲ្យល្អប្រសើរឡើងវិញក្នុងចំណោមអ្នករស់នៅលើផ្ទៃទន្លេក្នុងភូមិសាស្ត្ររាជធានីភ្នំពេញដែលត្រូវតម្រូវឲ្យចាកចេញនោះគឺភាគច្រើនជាជនជាតិវៀតណាមតែម្ដងសារព័ត៌មាន VNExpress.dial បានសរសេរដូចនេះថាលោកសឹមជីបានសុំឲ្យប្រមុខរដ្ឋវៀតណាមស្នើទៅរដ្ឋាភិបាលកម្ពុជាឲ្យប្រញាប់ចេញលិខិត បទដ្ឋានគតិយុត្តផ្លូវការស្ដីពីសិទ្ធិប្រជាជនវៀតណាមភាគតិចដែលបានចុះក្នុងបញ្ជីជាជនបរទេសរស់នៅក្នុងប្រទេសកម្ពុជាព្រមទាំងឆាប់ចេញសេចក្តីសម្រេចទទួលស្គាល់ពួកគេជាជនជាតិបរទេសរស់នៅប្រទេសកម្ពុជានិងផ្ដល់បានស្នាក់នៅអចិន្ត្រៃយ៍ដល់ពួកគេសេចក្តីថ្លែងការណ៍រួមរវាងកម្ពុជាវៀតណាមស្ដីពីដំណើរទស្សនកិច្ចរបស់លោកនឹងញៀនស៊ុនហ្វុក នៅកម្ពុជារយៈពេល2ថ្ងៃបានឲ្យដឹងថាលោកនឹងញៀនស៊ុនហ្វុកបានអរគុណដល់កម្ពុជាសម្រាប់ការបន្តគាំទ្រនិងបន្តអនុវត្តគោលការណ៍ច្បាប់ដោយគ្មានការរើសអើងចំពោះប្រជាជនដើមកំណើតវៀតណាមដែលរស់នៅក្នុងប្រទេសកម្ពុជាយោងតាមសេចក្តីថ្លែងការណ៍នេះកម្ពុជាបានអរគុណវៀតណាមវិញចំពោះការផ្តល់ជំនួយឧបត្ថម្ភនិងការគាំទ្រមុតមាំដល់កម្ពុជាទាំងពេលកន្លងមក កម្ពុជាប្រាប់វៀតណាមថាកម្ពុជានឹងចងចាំជានិច្ចចំពោះជំនួយរបស់កងទ័ពវៀតណាមដែលផ្ដល់ដល់ប្រជាជនកម្ពុជាក្នុងការរំដោះប្រទេសចេញពីរបបខ្មែរក្រហមនៅកំឡុងឆ្នាំ1979ក្នុងដំណើរទស្សនកិច្ចនៅកម្ពុជារយៈពេល2ថ្ងៃលោកនឹងញៀនស៊ុនហ្វុកបានចូលគាល់ព្រះមហាក្សត្រនិងព្រះមហាបាក្សត្រី លោកថែមទាំងចូលក្រាបបង្គំគាល់សម្ដេចព្រះសង្ឃរាជទេពវង្សនិងសម្ដេចព្រះសង្ឃរាជប៊ូគ្រីមេដឹកនាំកម្ពូលទាំង3រូបគឺសម្ដេចប្រធានព្រឹទ្ធសភាសាយឈុំសម្ដេចប្រធានរដ្ឋសភាហេងសំរិននិងសម្ដេចបាទនាយករដ្ឋមន្ត្រីហ៊ុនសែនលោកសុទ្ធតែបានចូលជួបពិភាក្សាការងារជាមួយទាំងអស់ តើតោងតានឹងអត្ថបទព័ត៌មានដកស្រង់ចេញពីគេហទំព័រសារព័ត៌មាន VN Express ជាចុងក្រោយសូមជម្រាបលា